ករណី បង្ក្រាប បទ ល្មើស គ្រឿង ញៀន នៅ ទូទាំង ប្រទេស ថ្ងៃ ទី 22 ខែ មីនា នេះ ចំនួន 22 ករណី ឃាត់ ខ្លួន ជន ពាក់ព័ន្ធ ចំនួន 57 នាក់ គ្រឿង ញៀន បំផ្លាញ អនាគត របស់ អ្នក និង ក្រុម គ្រួសារ របស់ អ្នក ជន សង្ស័យ ចំនួន 57 នាក់ ដែល មាន ស្រី 3 នាក់ ត្រូវ បាន សមត្ថកិច្ច ឃាត់ ខ្លួន នៅ ក្នុង ប្រតិបត្តិ ការ បង្ក្រាប បទ ល្មើស គ្រឿង ញៀន ចំនួន 22 ករណី នៅ ទូទាំង ប្រទេស នៅ ថ្ងៃ ទី 22 ខែ មីនា ឆ្នាំ 2024 នេះ ក្នុង ចំណោម ជន សង្ស័យ ទាំង 57 នាក់ នេះ រួម មាន ករណី ជួញ ដូរ 3 ករណី ឃាត់ ខ្លួន បាន 11 នាក់ ស្រី 1 នាក់ ដឹក ជញ្ជូន រក្សា ទុក 15 ករណី ឃាត់ ខ្លួន 31 នាក់ ស្រី 1 នាក់ បើក បោក ក្របឥទ្ធិពល 1 ករណី ឃាត់ ខ្លួន បាន 1 នាក់ និង ប្រើប្រាស់ 3 ករណី ឃាត់ ខ្លួន បាន 14 នាក់ ស្រី 1 នាក់ វត្ថុ តាង ដែល ចាប់ យក សរុប ក្នុង ថ្ងៃ ទី 22 ខែ មីនា រួម មាន មេតាវីតាមីន មាតកុ ស្មើទៅនឹង ប្រមាណ 420.86 ក្រាម កេតាមីន ស្មើទៅនឹង ប្រមាណ 0.89 ក្រាម និង អេស្តាស៊ី ដែល ស្មើទៅនឹង ប្រមាណ 235.60 ក្រាម ក្នុង ព្រឹត្តិការណ៍ នេះ ផង ដែរ ជា លទ្ធផល មាន កម្លាំង ចូល រួម ចំនួន 11 អង្គភាព ដែល ចូល រួម បង្ក្រាប អញ្ញាធិ ចាប់ វ័យ ខ្នោះ ក្មេង ទំនើក ដេញ កាប់ គ្នា ចំនួន 10 នាក់ ក្មេង ទំនើក 2 ក្រុម ដែល ក្នុង នោះ 1 ក្រុម បាន ធ្វើ សកម្មភាព អុក លុក ជិះ ម៉ូតូ ស្រែក លូឡា បង្កោ ភាព អនាធិបតេយ្យ តាម ផ្លូវ នៅ ពេល យប់ និង 1 ក្រុម ទៀត ដេញ កាប់ គ្នា តាម ផ្លូវ ត្រូវ បាន កម្លាំង ជំនាញ ព្រហ្មទណ្ឌ កម្រសា បង្ក្រាប បាន ដោយ ខាត់ ខ្លួន សរុប ចំនួន 10 នាក់ នាំ យក មក ចាត់ការ ទៅ តាម ច្បាប់ ប្រតិបត្តិ ការ បង្ក្រាប ក្រុម ក្មេង ទំនើក នេះ បាន ធ្វើ ឡើង កាល ពី ថ្ងៃ ទី 19 ខែ មីនា ឆ្នាំ 2024 នៅ ចំណុច ភូមិសាស្ត្រ មុខ ព្រះ បរម រាជ វាំង តាម ផ្លូវ ព្រះ ស៊ី សុវត្ថិ សង្កាត់ ជ័យ ជំនះ ខណ្ឌ ដូន ពេញ និង នៅ បុរី ជុំវិញ 2 សង្កាត់ សំរោង ក្រោម ខណ្ឌ ពោធិ៍ សែនជ័យ តាម ប្រពន្ធ សមត្ថកិច្ច បាន ឲ្យ ដឹង ថា ដោយ អនុវត្ត តាម បទ បញ្ជា របស់ ឧត្តម ស្នេហ៍ ឯក ជុនរិន អគ្គ ស្នង ការ រង និង ជា ស្នង ការ នគរ បាល រាជធានី ភ្នំ ពេញ លោក ឧត្តម ស្នេហ៍ ត្រី ប៊ុន សច្ចា ស្នង ការ រង ទទួល ផែន ការ ងារ នគរ បាល ព្រហ្មទណ្ឌ និង លោក ឧត្តម ស្នេហ៍ ទូ លី ប៊ុន អេង ស្នង ការ រង ទទួល ដឹក នាំ ការិយាល័យ នៅ ថ្ងៃ ទី 19 ខែ មីនា ឆ្នាំ 2024 កម្លាំង ការិយាល័យ នគរ បាល ព្រហ្មទណ្ឌ កម្រិត ស្រាល រាជ ធានី ភ្នំ ពេញ បាន ឃាត់ ខ្លួន ក្រុម ក្មេង ទំនើក ចំនួន 2 ក្រុម ផ្សេង គ្នា សរុប ចំនួន 10 នាក់ ប្រពន្ធ ដដែ បាន បន្ត ទៀត ថា ករណី ទី 1 កម្លាំង សមត្ថកិច្ច បាន ធ្វើ ការ ឃាត់ ខ្លួន ក្រុម ក្មេង ទំនើក ចំនួន 5 នាក់ ដែល បាន ជិះ ម៉ូតូ ស្រែក លូឡា តាម ដង ផ្លូវ សាធារណៈ បង្កោ ភាព អនាធិបតេយ្យ នៅ តាម ដង ផ្លូវ នៅ ចំណុច មុខ ព្រះ បរម រាជ វាំង ផ្លូវ ព្រះ ស៊ី សុវត្ថិ សង្កាត់ ជ័យ ជំនះ ខណ្ឌ ដូន ពេញ ខណៈ ដែល កម្លាំង កំពុង ធ្វើ ការ ល្បាត នៅ ក្នុង មូលដ្ឋាន ក្រុម ក្មេង ទំនើក ខាង លើ នេះ ពាក់ព័ន្ធ ទៅ នឹង ករណី ហិង្សា ដោយ ចេតនា ជិះ ម៉ូតូ ដេញ កាប់ គ្នា ប្រព្រឹត្ត នៅ ចំណុច ផ្លូវ លេខ 86 កែង ផ្លូវ ព្រះ មុនី វង្ស ភូមិ 6 សង្កាត់ ស្រះ ចក ខណ្ឌ ដូន ពេញ កាល ពី វេលា ម៉ោង 4:30 នាទី ទៀបភ្លឺ ថ្ងៃ ទី 10 ខែ មីនា ឆ្នាំ 2024 លោក វរេស នីតូ មុំ សាវុន នាយក ការិយាល័យ នគរបាល ព្រហ្មទណ្ឌ បាន ឲ្យ ដឹង ថា ក្រុម ក្មេង ទំនើក ដែល កំពុង ជំនាញ ឃាត់ ខ្លួន រួម មាន ទី 1 ឈ្មោះ កុយ ចន្ទរា ភេទ ប្រុស មក របស់ ជា សិស្ស នៅ វិទ្យាល័យ ជា សៀម ជ្រោយ ចង្វា ស្ថិត នៅ ផ្លូវ បេតុង ភូមិ 2 សង្កាត់ ជ្រោយ ចង្វា ខណ្ឌ ជ្រោយ ចង្វា ទី 2 ឈ្មោះ ហ៊ូ សុនហៈ ភេទ ប្រុស មក របស់ ជា សិស្ស នៅ វិទ្យាល័យ ជ្រោយ ចង្វា ស្ថិត នៅ ភូមិ ព្រៃ លៀប សង្កាត់ ព្រៃ លៀប ខណ្ឌ ជ្រោយ ចង្វា ទី 3 ឈ្មោះ មៅ ប៉ែត ភេទ ប្រុស មក របរ ជា អ្នក ដឹក ទំនិញ តាម អនឡាញ ស្ថិត នៅ ផ្ទះ ជួល ផ្លូវ លេខ 99 ភូមិ បឹង សាឡាង សង្កាត់ ឫស្សី កែវ ខណ្ឌ ឫស្សី កែវ ទី 4 ឈ្មោះ សាន តារា ភេទ ប្រុស មក របរ ជា សិស្ស នៅ វិទ្យាល័យ ជា សិម ជ្រោយ ចង្វា ស្ថិត នៅ ផ្លូវ បេតុង ភូមិ ប៉ាស្ទ័រ សង្កាត់ ជ្រោយ ចង្វា ខណ្ឌ ជ្រោយ ចង្វា និង ទី 5 ឈ្មោះ ចន្ទធី សិលា ភេទ ប្រុស មក របរ ជា សិស្ស នៅ ជូវ៉ា ស្ថិត នៅ ផ្ទះ មិន ចាំ លេខ ភូមិ អង្គ ដង្កូវ សង្កាត់ កុករកា ខណ្ឌ ព្រៃ ភ្នៅរីឯវត្ថុតាងចាប់យករួមមានម៉ូតូម៉ាក Honda Scoopy Pulsar Series ឆ្នាំ 2021 ពាក់ផ្លាកលេខភ្នំពេញ 1IO1733 ចំនួន 1 គ្រឿងនិងម៉ូតូម៉ាក Honda Dream C 125ពណ៌ខ្មៅ Series ឆ្នាំ 2023 ពាក់ស្លាកលេខភ្នំពេញ 1GX7327 ចំនួន 1 គ្រឿងដែលករណីទី 2 នៅថ្ងៃដូចដែរនោះគឺនៅថ្ងៃទី 19 ខែមីនាឆ្នាំ 2024 កម្លាំងសមត្ថកិច្ចខណ្ឌពោធិ៍សែនជ័យបានធ្វើការឃាត់ខ្លួនក្មេងទំនើកចំនួន 5 នាក់នៅចំណុចបរិយឈូកវ៉ា 2 ស្ថិតនៅភូមិតខបញ្ញោសង្កាត់សំរងក្រោមខណ្ឌពោធិ៍សែនជ័យពាក់ព័ន្ធជាមួយនឹងករណីហិង្សាកាប់គ្នាទៅវិញទៅមកដែលធ្វើឲ្យខូចម៉ូតូចំនួន 2 គ្រឿងក្រុមក្មេងចំនួនទាំង 10 នាក់នេះត្រូវបានសមត្ថកិច្ចជំនាញព្រហ្មទណ្ឌកោសាងសំណុំរឿងបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់